សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្វីតណាស់ភរិយាលោកព្រាបសវត្តនិយាយមួយម៉ាត់ដ៏មានន័យទៅកាន់ស្វាមីក្នុងថ្ងៃខួបកំណើតរបស់ខ្លួនចាតើគាត់បាននិយាយអ្វីទៅកាន់លោកព្រាបសវត្តឥឡូវតាមដានព័ត៌មាននេះទាំងអស់គ្នាសុភមង្គលនៅក្នុងគ្រួសាររបស់តារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសលោកព្រាបសវត្តត្រូវបានអ្នកគាំទ្រជាច្រើនតែងតែសរសើរដល់លោកនិងភរិយាដែលតែងតែបង្ហាញភាពផ្អែមល្ហែមជាមួយគ្នានៅលើបណ្ដាញសង្គមជានិច្ចជាក់ស្ដែងកាលពីម្សិលមិញនេះជាថ្ងៃពិសេសថ្ងៃខួបកំណើតរបស់ភរិយាលោកដែលមិនមានការរៀបចំជប់លៀងញ៉ាំអាហារជួបជុំបងប្អូនដោយកាលពីឆ្នាំមុននោះទេក៏ប៉ុន្តែគ្រួសាររបស់ពួកគេក៏បានបញ្ចេញសារជូនពរទៅកាន់អ្នកម្ដាយនិងភរិយារបស់លោកនៅលើបណ្ដាញសង្គមដើម្បីបង្ហាញពីក្តីស្រឡាញ់ចំពោះអ្នកម្ដាយតែអ្វីដែលកាន់តែពិសេសនោះគឺទោះបីជាលោកមិនបានធ្វើពិធីអ្វីនោះតែភរិយារបស់លោកនៅតែបង្ហាញសេចក្តីស្រឡាញ់ទៅកាន់ស្វាមីយ៉ាងផ្អែមល្ហែមនិងមានអត្តន័យជ្រាលជ្រៅយ៉ាងដូចនេះថាបងជាបេះដូងអូនតែមួយកូនសារដ៏ខ្លីមួយនេះបានបញ្ជាក់ពីសេចក្តីស្រឡាញ់យ៉ាងធំធេងចំពោះស្វាមីនៅក្នុងថ្ងៃពិសេសរបស់ខ្លួនមិនត្រឹមតែប៉ុណ្ណោះក្រោយពីបានឃើញបែបនេះអ្នកគាំទ្រជាច្រើនពិតជាសរសើរដល់គូស្វាមីភរិយារបស់លោកដែលបច្ចុប្បន្នមានវ័យច្រើននិងមានកូនកំឡោះកំឡោះអស់ទៅហើយតែអ្នកទាំងពីរនៅតែផ្អែមល្ហែមនឹងគ្នាមិនប្រែសោះឡើយចាគឺពិតជាស្វីតមែនទែនភរិយារបស់លោកព្រាបសវត្តបានសរសេរសារមួយផ្ញើជូនដល់ស្វាមីជាទីស្រឡាញ់របស់ខ្លួនគាត់បាននិយាយថាបងជាបេះដូងអូនតែមួយគត់ចាក្រោយពីមានការសរសេរសារបែបនេះហើយមានអ្នកគាំទ្រជាច្រើនបាន comment សរសើរដល់គូស្វាមីភរិយាមួយគូនេះយ៉ាងច្រើនអ្នកផងដែរយើងដឹងហើយថាកំពូលតារាចម្រៀងលោកព្រាបសវត្តគាត់បានមានគេឈ្មោះល្បីជាច្រើនឆ្នាំមកហើយហើយមកទល់នៅសប្តាហ៍នេះក៏មានការគាំទ្រដដែលពីសំណាក់បងប្អូនខ្មែរយើងហើយជាពិសេសតាក់ទងនឹងបញ្ហាគ្រួសារវិញគឺថាលោកមិនដាល់មានរឿងអាស្រូវណាមួយកើតមាននៅក្នុងក្រុមគ្រួសាររបស់លោកនោះទេចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា